កម្ពុជាក្លាយជាប្រទេសដែលសម្ racht បាននូវវប្បធម៌និងប្រសើរលើយន្តការកាត់បន្ថយអត្រានៃភាពក្រីក្រក្នុងប្រទេសបើធៀបនឹងບັນដាប្រទេសចំនួន81នៅលើពិភពលោកយោងតាមរបាយការណ៍ស្តីពីសន្ទੂភាពក្រីក្រពហុសមាភិកសកលឆ្នាំ2023របស់អង្គការ UNDP និងអង្គការ OPHI អត្រានៃភាពក្រីក្ររបស់កម្ពុជាបានធ្លាក់ចុះពី36.7%មកនៅត្រឹម16.6%ពោលគឺចំនួនប្រជាជនក្រីក្រ កោបានថយចុះពីចំនួន5.6លានអ្នកមកនៅត្រឹមតែ2.5លានអ្នកប៉ុណ្ណោះតួលេខនេះបើផ្អែកតាមរបាយការណ៍គឺគិតរយៈពេល7ឆ្នាំកន្លះដោយរាប់ទាំងអំឡុងពេលនៃវិបត្តិជំងឺកូវីដ -19 ចន្លោះពីឆ្នាំ2014ដល់ឆ្នាំ2021និងបន្តដល់ឆ្នាំ2022ជាស្តែងតម្លៃសន្តោភក្រេក្រក្រពហុសមាភិរបស់កម្ពុជាកាលពីឆ្នាំ2014មានតម្លៃចំនួន0កដសញ្ញា168ក៏ប៉ុន្តែតម្លៃភាពក្រេក្រនេះបានធ្លាក់ចុះ មកនៅសាត្រឹម0%ក្រសညာ70ក្នុងឆ្នាំ2021និងពាក់កណ្ដាលឆ្នាំ2022របាយការណ៍ដដែលបានឥឡូវទៀតថាអត្រានៃភាពក្រីក្រក្រលើកម្ពុជាក៏ថយចុះគួរឲ្យកត់សម្គាល់ដែរគ្នា ប៉ុលគឺទូរលេខបានស្រុតចុះជាង2កណ្ដាលពីចំនួន42%ក្នុងឆ្នាំ2014មកនៅត្រឹម20%នៅក្នុងឆ្នាំ2021និង2022ដោយឡែកបើនិយាយអំពីអត្រាភាពក្រីក្រនៅតាមខេត្តក្រុង25របស់កម្ពុជាវិញអង្គការ UNDP បានអះអាងថាខេត្តចំនួន17បានថយចុះអត្រានៃភាពក្រីក្រនិងសន្តោពហុសមាភិករបស់ខ្លួនបានច្រើនខណៈខេត្តដែលមានអត្រាភាពក្រីក្រខ្ពស់ជាងគេមានចំនួន2រួមមានខេត្តស្ទឹងត្រែង និងប្រាវិហាក៏បានសម្រេចនៅវឌ្ឍនភាពល្អប្រសើរដូចគ្នាពលគឺអត្រានៃភាពក្រីក្របានធ្លាក់ចុះទៅចំនួន64ក%សញ្ញា3%មកនៅត្រឹមចំនួន34ក%សញ្ញា6%តែយ៉ាងណារបាយការណ៍ខាងលើបញ្ជាក់ថាបើទោះបីអត្រានៃភាពក្រីក្រនៅតាមទីចំណុចផាកច្បាស់បានថយចុះក៏ប៉ុន្តែចំពោះអត្រានៃភាពក្រីក្រសម្រាប់ប្រជាជនក្នុងតំបន់ប្រជាជនវិញហាក់គ្មានសញ្ញាវិជ្ជមានឬថយចុះឡើយมันថយចុះដោយសារអង្គការទាំងពីរយល់ថាបរិវត្តរស់នៅទីប្រជាជនមានបញ្ហា លុលច្រានគណៈពលរដ្ឋដែលនោះនៅតាមទីជណ្នុបត្តិវិញពួកគេបានធ្វើចំណាក់ស្រុកឬឡើងមកធ្វើការនៅទីប្រជុំជនលោកយងកំឯងប្រធានមិញចាមណ្ឌលបណ្ដុំបណ្ដាប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនឹងសន្តិភាពថ្លែងប្រាប់វិសុបរងអន្តរជាតិ FETHA អត្រានៃភាពក្រីក្រនៅកម្ពុជាអាចនឹងហក់ឡើងមកវិញប្រសិនបើស្ថានភាពសេដ្ឋកិច្ចកម្ពុជាពិសេសមុខរបររបស់ពលរដ្ឋធ្លាក់ចុះគណៈពលរដ្ឋផ្នែកជ្រានកំពុងចំភពបំលមីក្រូហេរ៉ាញ់វត្ថុនិងធនធានគីលោកយងកំឯងបន្តថាពលរដ្ឋផ្នែកជ្រានអាច ការធ្លាក់ទៅក្រៅបន្ទាត់នៃភាពក្រីក្រក្រវិញប្រសិនបើពួកគេមិនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបងសងប្រាក់ទៅកាន់ម្ចាស់បំណុលបានបើយោងតាមប្រប័យការរបស់ក្រសួងផែនការស្ដីពីខ្សែបន្ទាត់ភាពក្រីក្រក្រថ្មីនិងអត្រាភាពក្រីក្រឆ្នាំ2019-2020បានបង្ហាញឲ្យឃើញថាពលរដ្ឋរស់នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញអ្នកក្រមានប្រាក់ចំណូល1951រៀលឬប្រមាណ2.5ដុល្លារក្នុងមួយថ្ងៃនិងនៅតំបន់ទីប្រជុំជនអ្នកក្រមានប្រាក់ចំណូល9570 11រៀលឬ2.3ដុល្លារក្នុងមួយថ្ងៃរីឯអ្នកនៅទីចំណបត្តិវិញអ្នកក្រមានប្រាក់ចំណូល8,908រៀលឬ2.1ដុល្លារ